ប្រិមិត្តបាទឥឡូវនេះកម្លាំងចម្រុះរបស់យើងបាទចូលទៅខាងក្នុងហើយបងប្អូនប្រិមិត្តបាទយើងរងចាំរបាយការណ៍ពីខាងក្នុងរបស់អគ្គស្នងការនគរបាលជាតិនិងមន្ត្រីជំនាញគ្រប់ជាន់ថ្នាក់នៅខាងក្នុងផងដែរបាទសូមជម្រាបសួរបងប្អូនប្រិមិត្តបាទនៅថ្ងៃទី7ខែឧសភាឆ្នាំ2026នេះកម្លាំងអគ្គស្នងការនគរបាលជាតិដឹកនាំបាទសហការជាមួយកម្លាំងចម្រុះខេត្តចុះលំព័ទ្ធបាទកាស៊ីណូនិងសន្តាគារមួយកន្លែងដែលនៅជិតវត្តត្រាចបងប្អូនប្រិមិត្តបាទទីតាំងបងប្អូនប្រិមិត្តយើងមិនទាន់ដឹងព័ត៌មានលម្អិតយ៉ាងណានោះទេយើងរងចាំឲ្យព័ត៌មានបន្ថែមពីខាងអគ្គស្នងការនគរបាលជាតិនៅខាងក្នុងកំពុងតែប្រតិបត្តិការនៅខាងក្នុងតែម្ដងឥឡូវនេះកម្លាំងខាងអគ្គស្នងការគឺលោកបាទគ្រប់គ្រងបាន100%ហើយនៅខាងក្នុងដល់តែម្ដងយើងរងចាំព័ត៌មានបន្ថែមបាទព័ត៌មានបឋមបាទគឺយើងគ្រប់គ្រងបានហើយបងប្អូនបាទសូមជម្រាបសួរបងប្អូនប្រិមិត្តបាទថ្ងៃទី7ខែឧសភាឆ្នាំ2026នេះបាទកម្លាំងអគ្គស្នងការនគរបាលជាតិចុះហោមព័ទ្ធបាទស្ថាគារមួយកន្លែងបាទគឺកាស៊ីណូនិងស្ថាគារមួយកន្លែងនេះផងដែរបងប្អូនប្រិមិត្តបាទបាទយើងមិនទាន់ដឹងព័ត៌មានអ្វីនៅឡើយនៅខាងក្នុងទេរងចាំរបាយការណ៍ពីខាងក្នុងអគ្គស្នងការនគរបាលជាតិបន្ថែមពីខាងក្នុងផងដែរ